បាទបាទគឺសិក្ខាសាលាពាក់ព័ន្ធនឹងគោលនយោបាយរបស់គណៈបកភ្លើងទៀនក្នុងករណីដែលគណៈបកភ្លើងទៀនឈ្នះឆ្នោតដើម្បីដឹកនាំរដ្ឋាភិបាលយើងត្រូវគិតទៅហើយថាយើងនឹងធ្វើអីអ្វីអ្វីដែលរដ្ឋាភិបាលគណៈបកភ្លើងទៀនត្រូវធ្វើជាចម្បងហើយក្នុងនេះយើងឃើញមានគោលការណ៍5ចំណុចគឺធ្វើម៉េចឲ្យវិស័យសេដ្ឋកិច្ចនៅកម្ពុជាលូតលាស់លូតលាស់ឲ្យបានឆាប់ឲ្យបានច្រើនហើយក្នុងនោះយើងពិនិត្យទៅលើលទ្ធភាពនៃការពង្រឹងវិស័យជាកសោទ្រូងនៃសេដ្ឋកិច្ចរបស់យើងវិវិជនភ័ណ្ឌការផលិតរោងចក្រវិស័យទេសចរវិស័យកសិកម្មវិស័យសេវាអីជាដើមដើម្បីធ្វើម៉េចឲ្យវិស័យទាំងនោះកាន់តែខ្លាំងក្លាកាន់តែរឹងមាំដើម្បីយើងទាញយកនៅការរីកចម្រើនសេដ្ឋកិច្ចឲ្យបានលើសពី 10% ណាក់ប៉ាភ្លើងទៀនត្រូវតែធានាចំពោះមុខប្រជាជាតិថាបុរាណគ្រប់រូបត្រូវមានឱកាសដូចគ្នាទទួលបានការអប់រំដែលមានគុណភាពហើយរដ្ឋនឹងធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីធានាការធានាឲ្យមានការទទួលបានការអប់រំបែបនេះសំខាន់មួយទៀតដែលយើងត្រូវតែធ្វើគឺវិស័យកសិកម្មថ្មីថ្មីយើងឃើញមានបញ្ហាលក់ផលិតផលស្រូវស្រែអីនឹងមានការលំបាកឲ្យជួយដល់ការផលិតគាត់ដូចជាជីដូចជាសម្ភារៈកសិកម្មចម្លែកទៀតដើម្បីគាត់អាចនឹងផលិតទៅអស់លីតិចហើយអាចប្រដាំងប្រជែងជាមួយគេបានការអនុគ្រោះពន្ធពាក់ព័ន្ធទៅនឹងការនាំចេញផលិតផលដូចជា GSP ឬក៏ EBA របស់សហគមន៍អឺរ៉ុបឲ្យបើកចំហជួយយើងឡើងវិញទៅដើម្បីទាក់ទាញការវិនិយោគកាន់តែច្រើនមកបង្កើតការងារកាត់បន្ថយអំពើពុករលួយទៅឲ្យក្រុមហ៊ុននោះចំណេញអាចនឹងបន្ថែមប្រាក់ខែជូនកម្មករយើងនោះឲ្យលើសពីចាប់ $300ឡើងទៅជាដើម